ចំក្លោធ្វើអីហ្នឹងខំបាញ់ទឹកប៉ុណ្ណឹងអត់មានហូរទៅណាសោះនិយាយទៅឡើងតាន់ជាប់នឹងដៃមែនតើអ្នកទាំងអស់គ្នាក៏ចង់ដឹងហើយថាជាក្លោធ្វើអីគេណោះចឹងនោះហើយគឺជាក្លោធ្វើរបស់ brand Unit មែនអ្នកគ្នា packaging របស់ប្លោះមួយនេះគឺថាស្អាតខ្លាំងមែនតើមកសំខាន់ពេលយើងអេបតង់អីទៀតកាន់តែខ្ជូតហើយជាភាសាក្នុងមួយប្រអប់មានរហូតដល់ទៅ2ពណ៌អ្នកគ្នាពណ៌របស់គេមួយមួយគឺស្អាតខ្លាំងមែនតើមកអ្នកគ្នានិយាយទៅគឺយើងអាចមកចូលគ្នាក៏បានដែរគ្នាក៏បានធ្វើក៏បានមាត់ក៏បាននិយាយទៅបានមកចាប់ហ្មងមកស្អាតសំខាន់ណាស់ពេលអ្នកគ្នាទិញជាមួយនឹង Unit ប្លោះនឹងមានការថែមជូនប៉ុងមួយតែម្ដងនៅក្នុងប្រអប់របស់គេនោះទិញមកគឺមានស្រាប់ស្រាប់ហ្មងនិយាយទៅស្រួលមែនតើហើយនេះគឺជាពណ៌របស់គេពេលដែលខ្ញុំស្វាញនៅលើដៃអ្នកគ្នាឃើញឲ្យគឺថាពណ៌របស់គេមួយមួយស្អាតខ្លាំងមែនតើហ្មងពេលដែលយើងលាបទៅលើពណ៌ទៅឃើញពណ៌របស់យើងឡើង glow ឃើញ glow ចឹងមែនប៉ុន្តែអ្នកគ្នាមើលពេលដែលខ្ញុំយកទៅដាក់ទឹកទៅគឺថាធន់នឹងទឹកមែនតើអត់មានហូរទៅណាទេនិយាយទៅប្លោះនេះគឺធន់នឹងទឹកសាហាវទៅសាច់ប្លោះនេះគឺអត់ស្ងួតទេចឹងពេលដែលយើងប្រានចូលមុខទៅអត់មានបញ្ហាថានឹងកកអីទេគឺដឹងតែចូលមុខអស់អស់ហ្មងអ្នកនរគ្នាហើយកាន់តែពិសេសទៀតអត់ប៉ះពាល់ដល់ស្បែកមុខទេចឹងបើសិនបងបងមានស្បែកមុខងាយនឹងឡើងរោអីក៏អាចប្រើបានដែរ ចំណុចទាំងអស់ហ្នឹងឯងដែលខ្ញុំស្រឡាញ់ពី Unit Plus ចឹងអ្នកនរគ្នាកុំភ្លេចទៅសាកប្រើប្រាស់ទាំងអស់គ្នាណាចំពោះផលិតផលអាចរកទិញបានតាមរយៈ page ទាំងពីរនេះឬក៏ TikTok មួយនេះឬក៏ Telegram មួយនេះដែលខ្ញុំបានដាក់បាយបាយចំក្លោធ្វើអីហ្នឹងខំបាញ់ទឹកប៉ុណ្ណឹងអត់មានហូរទៅណាសោះនិយាយទៅឡើងតាន់ជាប់នឹងដៃមែនតើអ្នកទាំងអស់គ្នាក៏ចង់ដឹងហើយថាជាក្លោធ្វើអីគេណោះចឹងនោះហើយគឺជាក្លោធ្វើរបស់ brand Unit មែនអ្នកគ្នា packaging របស់ប្លោះមួយនេះគឺថាស្អាតខ្លាំងមែនតើមកសំខាន់ពេលយើងអេបតង់អីទៀតកាន់តែខ្ជូតហើយជាភាសាក្នុងមួយប្រអប់មានរហូតដល់ទៅ2ពណ៌អ្នកគ្នាពណ៌របស់គេមួយមួយគឺស្អាតខ្លាំងមែនតើមកអ្នកគ្នានិយាយទៅគឺយើងអាចមកចូលគ្នាក៏បានដែរគ្នាក៏បានធ្វើក៏បានមាត់ក៏បាននិយាយទៅបានមកចាប់ហ្មងមកស្អាតសំខាន់ណាស់ពេលអ្នកគ្នាទិញជាមួយនឹង Unit ប្លោះនឹងមានការថែមជូនប៉ុងមួយតែម្ដងនៅក្នុងប្រអប់របស់គេនោះទិញមកគឺមានស្រាប់ស្រាប់ហ្មងនិយាយទៅស្រួលមែនតើហើយនេះគឺជាពណ៌របស់គេពេលដែលខ្ញុំស្វាញនៅលើដៃអ្នកគ្នាឃើញឲ្យគឺថាពណ៌របស់គេមួយមួយស្អាតខ្លាំងមែនតើហ្មងពេលដែលយើងលាបទៅលើពណ៌ទៅឃើញពណ៌របស់យើងឡើង glow ឃើញ glow ចឹងមែនប៉ុន្តែអ្នកគ្នាមើលពេលដែលខ្ញុំយកទៅដាក់ទឹកទៅគឺថាធន់នឹងទឹកមែនតើអត់មានហូរទៅណាទេនិយាយទៅប្លោះនេះគឺធន់នឹងទឹកសាហាវទៅសាច់ប្លោះនេះគឺអត់ស្ងួតទេចឹងពេលដែលយើងប្រានចូលមុខទៅអត់មានបញ្ហាថានឹងកកអីទេគឺដឹងតែចូលមុខអស់អស់ហ្មងអ្នកនរគ្នាហើយកាន់តែពិសេសទៀតអត់ប៉ះពាល់ដល់ស្បែកមុខទេចឹងបើសិនបងបងមានស្បែកមុខងាយនឹងឡើងរោអីក៏អាចប្រើបានដែរ ចំណុចទាំងអស់ហ្នឹងឯងដែលខ្ញុំស្រឡាញ់ពី Unit Plus ចឹងអ្នកនរគ្នាកុំភ្លេចទៅសាកប្រើប្រាស់ទាំងអស់គ្នាណាចំពោះផលិតផលអាចរកទិញបានតាមរយៈ page ទាំងពីរនេះឬក៏ TikTok មួយនេះឬក៏ Telegram មួយនេះដែលខ្ញុំបានដាក់បាយបាយ។